ជនសង្ស័យខាងលើនេះបាទឆក់ជនបរទេសគេពងធ្វើអីបានឆក់គេ ពងមកនេះនិយាយទៅគេអាយបាក់អាប់អីដាក់ទីអត់ដឹងទេ ឆក់យកដល់ គេប្រាប់ខ្ញុំដើរមកខាងនោះទៅប្រាប់បងមួយកម្មាប់មួយទៀតគាត់ថានោះខ្ញុំជិះនេះទៅតាមអញបាត់ទូហើយអីខ្ញុំលឺចឹងទៅស្ងាត់ហ្នឹង នេះបងមកឆក់ទៀត បាទ ច្បាស់ហ៎ បាទបងច្បាស់ នេះឆក់នេះមានណា để chăm nhóm tập pin bom cái mặt là nhóm thế ở đó máu nhóm cục ăn cái đá nhóm ta họ họ làm cái đá máu chẳng có chơi bọn đang ơn với mà bom cái mặt nó thì làm nhóm ăn chén bậtទូរស័ព្ទហ្នឹង iPhone ណាអត់ចេះបាត់ទូរស័ព្ទហ្នឹងអត់មានប្រដាក់ចាក់ស៊ីមទៀតហើយខ្ញុំនេះធ្លាប់ដឹងថា iPhone គេដាក់ GPS ហ៎វាឡើងមកថាគេពងឆែក GPS ឲ្យមកនេះមកវាទុកវាយកទៅទុកឲ្យហ្នឹងហើយបាទខ្ញុំអត់ចេះបាត់ទូរស័ព្ទអត់មានប្រដាក់ចាក់ស៊ីមហ្នឹងខ្ញុំខ្លាច GPS គេឡើងមកដល់អាកដាហ្នឹងខ្ញុំថាយកទូរស័ព្ទទៅកុំនេះកុំស៊ីដាច់ខ្ញុំឲ្យខ្ញុំខ្លាំងឲ្យខ្ញុំប៉ៅថាដឹងហើយខ្ញុំមកវាអត់ស៊ីដាច់ទេ គាត់និយាយចឹង បាទ ចោតថាឲ្យតែយកទូរស័ព្ទ បាទឥឡូវធ្វើតាមច្បាប់ហ៎ តាមច្បាប់ បាទយកទៅខ្ញុំមានមុខរបរខ្ញុំរកស៊ីដែរណា បាទ បាទមានមុខរបរ ឆក់ឆក់ឆក់បងឯងច្បាស់ណាស់បងឯងពាក់អាវខ្មៅខោសហ្នឹងឥឡូវដល់អាវជិះខោស ចុះខ្ញុំរៀបតទៅបើវារត់តាមខ្ញុំឃើញ អានេះយកបានចោលណានិយាយណាបងយកបាន ធ្វើតាមច្បាប់ធ្វើតាមច្បាប់យកទៅ បាទ ជនសង្ស័យខាងលើឆក់ទូរស័ព្ទជនបរទេសបាទហើយឥឡូវហ្នឹងបាទថាជនសង្ស័យខាងលើហ្នឹងឥឡូវចោតបងប្រុសថាយកទូរស័ព្ទឲ្យគាត់ហើយគាត់ថាអីយកទូរស័ព្ទហ្នឹង មកឡើងនេះណាអើយ 3នាក់ចឹង ទៅវាថាគ្នាម្នាក់ម្នាក់បោះពុំនេះអីណាអើយធ្វើវា មានអ្នកបោះពុំទៀត បាទវាប្រាប់និយាយខ្លួនវា មនុស្សមកគោមនុស្សដែលធ្លាប់ធ្វើអបដាក់ខ្ញុំខ្ញុំចោតដាក់ដល់ចាប់ដាក់វាទៅអី អូឥឡូវណាអញ អើយកទុកណាបាត់អញដឹង ទុកណាអូទុកនេះអីឥឡូវបើចោតប្រកាន់នេះអ្នកនេះអីឯង 3 4នាក់ណាតែ2នាក់លួចទេ នោះអ្នកណាឲ្យឲ្យឲ្យឆក់ អ្នកប្រាប់លួច ជួយលួច បាទ ឥឡូវលួចទៅណាបាត់ហើយ គាត់នៅចិត្តហ្នឹងហ្មង វាយវាយហ្នឹងហើយ បាទគាត់ប្រមាថ ឥឡូវច្បាស់ហើយទៅបាត់មកឲ្យទៅបាត់ ច្បាស់ហ្មង បាទឥឡូវសមត្ថកិច្ចមកតាមប៉ូលីសតាមប៉ូលីសគេឲ្យថ្ងៃទៅតាមប៉ូលីសគេបាទបាទសមត្ថកិច្ចគាត់ឥឡូវនេះប្រជាជនឥឡូវនេះសមត្ថកិច្ចលោកគាត់ខ្លួនហើយបាទជនសង្ស័យខាងលើនេះបាទឆក់ជនបរទេសតែទាំងអស់នៃការឆក់ទូរស័ព្ទជនបរទេសហ្នឹងឥឡូវនេះសមត្ថកិច្ចលោកហៅទៅប៉ុស្តិ៍ហើយបាទគាត់ខ្លួនហើយបាទឥឡូវនេះយកទៅប៉ុស្តិ៍សិនដើម្បីសួរនាំបន្តជុំវិញករណីខាងលើហ្នឹងរឿងរ៉ាវទាំងអស់នេះយ៉ាងណាយ៉ាងណីគឺឲ្យខាងសមត្ថកិច្ចលោកស្រាវជ្រាវបន្តទៀតបាទ ចុងក្រោយខ្ញុំអត់មានអីក្រៅវិញនិយាយតែពីដដែលទូរស័ព្ទគឺខ្ញុំឲ្យទៅវាហ្នឹង ចុងក្រោយយ៉ាងម៉េច គឺទូរស័ព្ទខ្ញុំឲ្យទៅវាហ្នឹង ឲ្យទៅណា អាមួយមិញហ្នឹងអាទូហ្នឹង ឲ្យទៅ បាទ Sahara សបកទូរស័ព្ទនេះដែរប្រឡង អេទូរស័ព្ទគេ ឆក់មក ខ្ញុំអត់ដឹងមកអីកាមេរ៉ាពីរគ្រាប់ចេះឲ្យផ្លាស់មួយ អឺឆក់លក់ណា បាទអត់តបានលុយខ្ញុំឆក់ខ្ញុំហូតឡើងកដាហ្នឹងឡើងមកវាថាគេពងឆែកគេពងឆែក GPS ហ្នឹងទៅដាក់ខុចឲ្យវាហើយខ្ញុំខុចឲ្យវានៅចរាហ្នឹងទៅ បានហើយខុចកន្លែងនេះ នោះដល់អាងលុយគាត់ដាក់ប្រាប់ខ្ញុំប្រាប់ខ្ញុំថាគេពងឆែកឲ្យឲ្យទូរស័ព្ទឲ្យវាមកហើយខ្ញុំថាយកទូរស័ព្ទទៅកុំនេះកុំស៊ីដាច់ខ្ញុំឲ្យខ្ញុំខ្លាំងឲ្យខ្ញុំប៉ៅថាដឹងហើយខ្ញុំមកវាអត់ស៊ីដាច់ទេ គាត់និយាយចឹង បាទ នឹងទៅសាក់ស្អីគាត់សាក់ស្អីយកមកអូកែ ហើយថារកខ្ញុំឃើញនៅចរាខាងនេះកដាចរាបោណាឡើងទៅជួប ទៅ ចរា ឆក់មកពីណា នៅកែងគាត់ហ្នឹងហ្មង កែងខាងនេះ បាទ គេពងធ្វើអីបានឆក់គេ ពងមកនេះនិយាយស្អីគេអាយបាក់អាប់អីដាក់ទីអត់ដឹងទេ យកឆក់យកដល់ គេប្រាប់ខ្ញុំដើរមកពីខាងនោះទៅប្រាប់បងមួយកម្មាប់មួយទៀតគាត់ថានោះខ្ញុំជិះនេះទៅតាមអញបាត់គូហើយខ្ញុំលឺចឹងទៅទៅស្ងាត់ហ្នឹង យកបាយ នេះបងមកឆក់ទៀត បាទ ច្បាស់ហ៎ ច្បាស់បងច្បាស់ នេះឆក់នេះមានណានេះ để chăm nhóm tập pin bom với mặt tại phiệt nhóm ăn tiền ở trong máu nhóm hụt ăn cái đá nhóm ta họ hụt ăn cái đá máu chẳng có chơi mòn đang ơn với mà bom với mặt nó bị làm nó bị hả thì cùng thay ở tầm anh mà anh mà sao anh tôi biết đấy bà số thứ sắc đấy bỏ cái đá này nhóm lại nữa បាទឥឡូវចោតបងឯងសាក់ឲ្យបងឯង ខ្ញុំចេះតែចោលគេ cháu đây bỏ thứ sắc đây lại bỏ ra bom với cái mặt bom với cái mặt nó nè lại chạy cái đá kia lang mũi vía vía lang cái đá tới cái đá thời nhóm lang thôi còn lang cái đá cho nó nhóm bắt đầu ហើយច្បាស់ហើយបង ba không ba ច្បាស់ហើយណា បាទ អត់មានប្រឡែមប្រឡំចោល អត់ គេ ទេអត់ទេបាទ ទុកពីតង់ហ្នឹង đăng không đăng នឹកឃើញទៅឆក់គេ ដូចខ្ញុំមកពីនោះគេប្រាប់ហ្មងគេប្រាប់ថាម៉េចលក់ជំជិតឆក់ទៅអត់អីវានេះតែឯង ហើយគេនិយាយឲ្យឆក់ឆក់តាមគេទៅ បាទ ហើយគេនិយាយឲ្យចូលឡានចូលតាមគេទៅ អានទឹកហ្នឹងវាច្អល់ប្រាប់បងឯងថាពេលដែលវាឆក់ហើយអាទឹកហ្នឹងឆក់ហើយឃើញជនជាតិឆក់ហើយថាបើឲ្យចាប់វាជាប់យកទូរស័ព្ទឲ្យម៉េច អត់ទេខ្ញុំនៅរៀមតោណា រៀមតោទេ បាទ ហើយអានទឹក ខ្ញុំលឺវាស្រែកស្រែករត់តាមរត់តាមមិនតាន់វិញ បាទ គេថាឡើងចរាខ្ញុំឡើងចរា បាទ បាទ ហើយមិនបានទឹកហ្នឹងចោលថាម៉េច បាទ ឆក់ហើយយកទូរស័ព្ទឲ្យ ខ្ញុំអត់ដឹងអត់ដឹងដែរ ចោលថាម៉េចតែយកទូរស័ព្ទ បាទឥឡូវធ្វើតាមច្បាប់ហ៎ តាមច្បាប់ បាទយកទៅខ្ញុំមានមុខរបរខ្ញុំរកស៊ីដែរណា បាទ បាទមានមុខរបរ ឆក់ឆក់ឆក់បងឯងច្បាស់ណាស់ថាបងឯងពាក់អាវខ្មៅខោសហ្នឹងឥឡូវដល់អាវជិះខោស ចុះខ្ញុំរៀបតោ ចុះបើវារត់តាមហ្នឹងវាមិនឃើញ អានេះយើងបានចោលគាត់និយាយណាបងខ្ញុំបាន ចោលធ្វើតាមច្បាប់ធ្វើតាមច្បាប់យកទៅ បាទ ខ្ញុំមានមុខលយមកស៊ីដែរញ៉ាំតោ ហ្នឹងហើយ ឥឡូវចាំផ្លែតទៅទៀតលីមកណាចាំចាំហ្នឹងចាំនឹងអស់គ្នាបាទឥឡូវចាំសមាជិកទាំងអស់គ្នាបងអូនបាទជនសង្ស័យខាងលើឆក់ទូរស័ព្ទជនបរទេសបាទហើយឥឡូវហ្នឹងបាទថាជនសង្ស័យខាងលើហ្នឹងឥឡូវចោទបងប្រុសថាយកទូរស័ព្ទឲ្យគាត់ហើយគាត់ថាអីយកទូរស័ព្ទហ្នឹង មើលផ្លែឯងណាហើយ 3នាក់ចឹង នេះវាថាគ្នាម្នាក់ម្នាក់បោះពុំឯងណាហើយសួរវា មានអ្នកបោះពុំទៀត បាទវាប្រាប់និយាយខ្លួនវាហ្នឹងបាទ ជិះណាមកស្រីផង ស្រីស្រីបងស្រី វ័យប្រហែលប៉ុន្ លបាក់30 40 មាន30 40ឆ្នាំ ឆក់ទៅ បាទ គេឆោនៅកន្លែងណា នៅកែងហ្នឹងកែងហ្នឹង ឆោគៀនផ្លូវបុកគៀនបាសាហ្នឹង អឺគេឆោហ្នឹងឲ្យឆោកែងផ្លូវបុកគៀនបាសាហ្នឹង តែនេះពេលឆក់បដៅជឿតាមគេឲ្យឆោឆោតាមគេដែរ បាទ ហើយបើគេឲ្យទៅចូលណាចូលតាមគេអត់ អត់ទេបង ឆ្លាតដែរ ឥឡូវគ្នាគ្នាឯងណាហើយ អឺគ្នាខ្ញុំតាមម្នាក់ទៀតឯបងមួយកម្មាត់តែប្រាប់ខ្ញុំហ្នឹងបងមួយកម្មាត់ហ្នឹងឃើញដឹងដឹងលទ្ធថាខ្ញុំមិននេះបានឲ្យទូរស័ព្ទទៅហើយ ឥឡូវអ្នកកម្មាត់ខ្លួនបាត់ហើយ បងមួយកម្មាត់ហ្នឹងនៅចិត្តចិត្តហ្នឹងព្រោះ ស្គាល់ទេអត់ អត់គាត់មានផ្ទះហ៎ បាទហើយខ្ញុំឯងមិនឆក់ទូរស័ព្ទគេ គាត់ប្រាប់នេះបងមួយកម្មាត់ហ្នឹងប្រាប់ បាទឥឡូវឥឡូវទូរស័ព្ទច្បាស់ហើយយើងខូចឲ្យគាត់ ច្បាស់ហ្មង បាទឥឡូវគាត់ឲ្យធ្វើតាមច្បាប់មក បើខ្ញុំនេះបងវាឡើងមកយកមែនមកឲ្យខ្ញុំនិយាយថាម៉េចខ្ញុំអឺវាពូម៉ាក់វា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 បងវាពូម៉ាក់ខ្ញុំតាំងនៅរៀនខ្ញុំអត់មានអីទៅឆ្លោះគ្នាមួយវាឯងអត់មានអីទៅឆ្លោះគ្នាមួយវាមិនតែនឹកឃើញតែចោលទៅវាបើជួគេដាក់ចិត្តហ្នឹងខ្ញុំអត់មានដែរឆ្លោះគ្នាមួយវាទេហើយមិនតែខ្ញុំនឹកឃើញតែចោលទៅដាក់វា ទូណាទេបើខ្ញុំពីមុនមកធ្លាប់ពូម៉ាក់គ្នាដែរ បាទអត់មាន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 ឆ្លោះគ្នាអីមួយវាទេហើយតែចោលដាក់វាមនុស្សមកគោមនុស្សដែលធ្លាប់ធ្វើអាក្រក់ដាក់ខ្ញុំខ្ញុំចោលដាក់តែចោលដាក់វាទៅអី អូឥឡូវណាអញអត់ បាទយកទុកណាបាត់អញមិនដឹង ទុកណាអូទុកគ្នាឯងហ្នឹងឥឡូវបើចោលប្រកាន់គ្នាឯងអ្នកគ្នាឯងឯង 3 4នាក់ណាតែ2នាក់មិនលួចទេ យកអ្នកឲ្យឲ្យឲ្យឆក់ អ្នកប្រាប់ឈ្មោះលួច ឈ្មោះលួច បាទ បង3 4នាក់2នាក់លួចបាទ ឥឡូវលួចទៅណាបាត់ហើយ គាត់នៅចិត្តហ្នឹងហ្មង ឡើងឡើងហ្នឹង បាទគាត់រៀនកំអាប់ ឥឡូវច្បាស់ហើយទៅបាត់មកឲ្យទៅគាត់ ច្បាស់ហ្មង ជួយ ច្បាស់រហូត ខ្ញុំអត់ខ្ញុំបាទពេលឡើងមកខ្ញុំអត់អត់ចេះបិទទូរស័ព្ទហ្នឹង iPhone ណាអត់ចេះបិទទូរស័ព្ទហ្នឹងអត់មានបណ្ដាចាក់ស៊ីមទៀតហើយខ្ញុំនេះធ្លាប់ដឹងថា iPhone គេដាក់ GPS ហ៎វាឡើងមកថាគេពងឆែក GPS ឲ្យមកនេះមកឲ្យវាទុកវាយកទៅទុកឲ្យហ្នឹងហើយ ឲ្យទៅគាត់ទៅ បាទបើខ្ញុំអត់ចេះបិទទូរស័ព្ទអត់មានបណ្ដាចាក់ស៊ីមហ្នឹងខ្ញុំខ្លាច GPS គេឡើងមកដល់អាកណ្ដាលហ្នឹង មិនលីតន បាទ មិនលីតននេះ គាត់គាត់តន់ខ្ញុំដាក់នេះក៏បាទអឺ អូ បាទអឺលីចាប់ក្រោយ បាទ ឥឡូវតែវ ឈ្មោះអីបង ខ្ញុំមែន បាទ មកឋាននោះ ឈ្មោះឋាន បាទ សកម្មអត់ឆក់ អត់ទៅ អត់ស្អីទេមួយមួយណាយូរយូរម្ដងណា ចំឡៃ គឺថាតែគាត់ហ្នឹងនេះថាម៉េច មានអ្នកយ៉ាងអត់ បាទ ទៅសាក់ឲ្យគាត់ឆក់ ហើយវា កក បាទឥឡូវសមាជិកមកតាមប៉ូលីសតាមប៉ូលីសគេឲ្យទៅតាមប៉ូលីសគេចាបាទសមាជិកគាត់ឥឡូវនេះប្រិមជនឥឡូវសមាជិកលោកគាត់ខ្លួនហើយបាទជនសង្ស័យខាងលើនេះបាទអឺឆក់ជនបរទេសបាទរឿងរ៉ាវទាំងអស់នៃការឆក់ទូរស័ព្ទជនបរទេសហ្នឹងឥឡូវនេះសមត្ថកិច្ចលោកហៅទៅប៉ុស្តិ៍ហើយបាទគាត់ខ្លួនហើយបាទឥឡូវនេះយកទៅប៉ុស្តិ៍សិនដើម្បីសួរនាំបន្តជំវិញករណីខាងលើហ្នឹងរឿងរ៉ាវទាំងអស់នេះយ៉ាងណាយ៉ាងណីទៀតឲ្យខាងសមត្ថកិច្ចលោកស្រាវជ្រាវបន្តទៀតបាទនៅប៉ុស្តិ៍សាថ្មីសាថ្មីហ៎ពូសាថ្មី2បាទក្នុងខណ្ឌដូនពេញកាយខ្លួនណា បាទ ជប់ឆក់គេ បាទបងបាទតែបងចុងក្រោយខ្ញុំអត់មានអីប្រាប់វិញនិយាយតែពីតដាដាទូរស័ព្ទគឺខ្ញុំឲ្យទៅវាហ្នឹង ចុងក្រោយយល់ថាម៉េច គឺទូរស័ព្ទខ្ញុំឲ្យទៅវាហ្នឹង ឲ្យទៅណា អាមួយមិញហ្នឹងអាទូហ្នឹង ឲ្យទៅ បាទបាទបាទ ឥឡូវសមាជិកលោកគាត់ខ្លួនហើយបាទប្រិមត្តទូទាំងសេរីជនគាត់សារភាពហើយគាត់បានឆក់គេមែនហើយទូរស័ព្ទគាត់ប្រាប់ថាគាត់នៅតែនិយាយដែរថាបរិសុទ្ធខាងលើគាត់ហុចឲ្យតែពិតប្រកបនឹងគិតបាត់យើងមិនដឹងយ៉ាងណាទៅឲ្យខាងសមាជិកលោកធ្វើការអរគុណពូអរគុណអរគុណច្រើនមែនទែនដល់ក្តីគោរពពូបាទឥឡូវសមាជិកលោកគាត់ខ្លួនហើយអរគុណអរគុណណាស់ប្រិយជនខ្ញុំបាននេះសការរូបដែលលោកអ៊ំត្រង់កុសលបានកាយគ្រប់លាបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ណាមសាររំក៏សូមកាន់តែពិទោសដល់លោកខ្ញុំបានបណ្ដាអរគុណ